្ញុំព្រះករុណាសូមក្រាបនមស្ការថ្វាយបង្គំប្រជុំ3ចំពោះគុណព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈជាទីគោរពនិងជាទីជាថ្លាយ៉ាងក្រៃលែងនិងសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូនឹងលោកគ្រូដោយសេចក្តីគោរពមួយលើសូមគោរពបងប្អូនជនរំចិត្តខ្មែរទាំងអស់នៅលើពិភពលោកណាទាំងណាដោយសេចក្តីគោរពរាប់អានអំពីខ្ញុំក្នុងរាត្រីថ្ងៃ5កើតខែកក្ដិកឆ្នាំកុលឯកសៈពុទ្ធសករាជ2563ត្រូវនឹងថ្ងៃប្រហោះទី3ខែតុលាគ្រិស្តសករាជ2019ខ្ញុំព្រះករុណាខ្ញុំក៏នឹងវិលត្រឡប់មកជួបបងប្អូនសាជាថ្មីហើយនាំមកនៅព្រះធម៌ឬកថាបុរាណភាសិតឬកថាឯកសារដែលខ្ញុំបានចងចាំដែលខ្ញុំបានឮនៅបូរាណភាសិតលោកពូលហើយលោកបាននិទានកាលពីខ្ញុំនៅវ័យកុមារភាពតែណហើយចុះមុននឹងលើកយកនៅបូរាណភាសិតឬក៏កំរងលោកអ្នកប្រាជ្ញពីដើមដែលលោកពូលខ្ញុំព្រះករុណាខ្ញុំសូមក្រាបនមស្ការថ្វាយបង្គំចំពោះគុណប្រតនត្រៃទាំង3មានព្រះពុទ្ធរតព្រះធម្មរតនិងព្រះសង្ឃរតព្រមទាំងបងប្អូនជនជាតិខ្មែរទាំងអស់នៅលើពិភពលោកណហើយចុះកុំឲ្យរាយរាប់និទានច្រើនពេកអីចាប់ដើមអំពីប្រវត្តិដែលលោកអ្នកប្រាជ្ញខ្មែរលោកចងក្រងទុកឬកថាបុរាណភាសិតត្រង់ដែលខ្ញុំលើកយកបុរាណភាសិតមកនេះយើងអាចនិយាយថាធម៌ក៏មិនខុសព្រោះគ្មានអ្វីណាមួយដែលរស់នៅឥតធម៌ទេក្នុងលទ្ធិទាំងឡាយលើផែនដីទាំងមូលទោះបីគេថាគេមិនជាអ្នកកាន់ព្រះពុទ្ធសាសនាក៏គេនិយាយក្នុងលក្ខណៈធម៌ដែរបើដូច្នោះបូរាណភាសិតក្តីឯកសារទាំងឡាយក្តីក៏នៅក្នុងធម៌ទាំងអស់ក៏ប៉ុន្តែធម៌នោះយើងចែកជាកុសលធម្មាធម៌ជាកុសលអកុសលធម្មាធម៌ដែលជាអកុសលប៉ុណ្ណឹងចុះខ្ញុំលើកនិទានអំពីរឿងស្ដេចកំឡុងពាក្យថាស្ដេចកំឡុងនេះលោកអ្នកប្រាជ្ញខ្មែរលោកបានចងក្រងរឿងនិទាននេះពីព្រោះហេតុអ្វីបានតែលោកលើកមកហ្នឹងវិបត្តិខ្មែរមានទី1អំណាចផ្ដាច់ការរបស់ស្ដេចដូច្នេះលោកអ្នកប្រាជ្ញស្រឡាញ់ជាតិពេកលោកក៏ចេះតែធ្វើការចងក្រងធ្វើឲ្យកូនខ្មែរធ្វើការពិចារណាប៉ុន្តែផ្ដាច់ការនឹងលើកយកនៅបត់ឧបមាឧបមាចងជាគ្រឿងពិចារណាបត់ទី2ដោយសារខ្មែរមិនមានសមត្ថភាពឬលក្ខណៈវិជាណាទៅចាប់ពាក្យចងក្រងរបស់លោកអ្នកប្រាជ្ញនឹងយកមកញែកសេចក្តីមិនបាន3ក្នុងសង្គមនោះសង្ឃក៏មានមែនបណ្ឌិតពហុសូត្រក៏មានមែនតែមកអំពីអំណាចផ្ដាច់ការបើដូច្នោះលោកអ្នកពលក៏ចេះតែស្លាប់លោកអ្នកវិរិយជនស្នេហាជាតិក៏ចេះតែស្លាប់ហើយក៏អ្នកផងលោកមន្តហានពលដោយសពថ្ងៃមានសង្ឃៈទង្វើរបស់ស្ដេចដែលធ្វើខុសទង្វើរបស់មេអ្នកដឹកនាំក៏ធ្វើខុសទង្វើអ្នកនយោបាយក៏ធ្វើខុសសង្ឃក៏មន្តហានសម្ដែងសង្ឃក៏មន្តហានប្រាប់ការពលថាសង្ឃមន្តហានសម្ដែងនេះគឺមិនមែនសំដៅទៅលើសង្ឃទាំងអស់ទេពាក្យថាកំឡុង
ពាក្យថាកំឡុងមួយម៉ាត់អត្តន័យជ្រៅយើងមើលមិនឃើញទេពាក្យថាកំឡុងបកលណាក៏ដោយចោះស្ដេចក្តីអ្នកដឹកនាំក្តីសង្ឃក្តីអ្នកណាមួយក៏ដោយចោះកាលបើអ្នកនោះមិនមានធម៌ប្រចាំក្នុងសន្តានឲ្យល្អប្របីទេឈ្មោះថាជាអ្នកកើតនៅក្នុងនេះទ្រឹស្ដីលោកអ្នកប្រាជ្ញពីព្រោះក្នុងមិនល្អដូច្នេះអកុសលធម្មាមិនល្អទេមេអ្នកដឹកនាំក្តីស្ដេចក្តីដែលខ្ញុំនិទានអំពីស្ដេចកំឡុងអ្នកណាមួយក៏ដោយអ្នកណាក៏ដោយអ្នកណាក៏ដោយសូមបីតាទេវតាព្រំបុត្រជនក៏គង់នឹងធ្លាក់ចុះឋាននរកដូច្នេះការលើកមកនេះបកលណាខ្ញុំពោលថាសង្ឃលោកអ្នកបួសពិតជាអអន់ចិត្តហើយកុំអអន់ចិត្តប្រមាលមើលខ្លួនប្រគុណម្ចាស់ទៅថាតើប្រគុណម្ចាស់បំពាក់អកតេធោប៉ុន្មានបើពាក់បំពាក់អកតេធោឈ្មោះថាអ្នកសាងបាបកម្មបើសាងបាបកម្មឈ្មោះថាជាអ្នកមានក្នុងសន្តានស្ដេចរឿងនិទាននេះពីរោះរំដំណាស់ប៉ុន្តែខ្មែរញែកសក្តីនេះរកអត់ឃើញទេលោកអ្នកណាអ្នកចេះដឹងទៅអាចយល់ទៅអាចដឹងបើខ្ញុំលើកថាលោកអ្នកណាដឹងអញ្ចឹងខ្ញុំអ្នកដឹងពោលអួតខ្លួនឯងឬយ៉ាងណាមិនដូច្នោះទេចង់ឲ្យកូនខ្មែរគ្រប់រូបគ្រប់អាត្មាប្រសងគ្រប់រូបគ្រប់អង្គពិចារណាថាតើរឿងនេះពិតឬក៏មិនពិតចង់ឲ្យឧបាសកឧបាសិកាអ្នកជឿជាក់ក្នុងគុណព្រះរតនត្រ័យនឹងលោកពិចារណាថាតើសំទំនងដែរឬយ៉ាងណាក្នុងកាលណាបើយើងលើកអំពីពាក្យថាក្នុងគឺបកលនឹងស្ពេនៅអកុសលកម្មបទទាំង10បានន័យថាអំពើអាក្រក់10ប្រការបានសេចក្តីថាស្ដេចនឹងក៏ស្ពេផងហើយស្ដេចនឹងក៏គ្មានទុសសពិតរាជធម៌10ផងស្ដេចនឹងគឺមិនមានធម៌5ប្រការនៅក្នុងសន្តានផងព្រះរាជាចក្រពតនឹងគឺមិនមានអង្គ5ប្រចាំក្នុងសន្តានផងព្រះរាជានឹងមិនមានអាជីវៈបរិសុទ្ធផងព្រះរាជានឹងគឺមិនមានគុណសម្បត្តិអបាសកទាំង5ផងនេះក្នុងនេះបើប្រៀបឲ្យដល់កម្រិតមែនទែនក្នុងធម្មជាតិដែលកើតមករដាប់រដប់ក្នុងសព្វសារពាងកាយប្រសើរជាងឲ្យតែអ្នកនោះមានគុណធម៌រីឯក្នុងរបស់អ្នកមិនមានគុណធម៌នេះក្នុងនេះគឺកាយសាហាវណាស់អាចធ្វើឲ្យអ្នកផងស្លាប់ដោយសារខ្លួនពីរោះណាស់បងប្អូនជនរួមជាតិខ្មែរទាំងឡាយមេអ្នកដឹកនាំពលគឺលោកហ៊ុនសែនក្តីបើលោកមានក្នុងយ៉ាងនេះក្នុងនេះខ្ញុំបញ្ជាក់ឲ្យថាអកុសលកម្មបត10អកុសលធម្មាមានចេតសិកដែលជាអកុសលចុះ27ចេតសិកដែលនាំឲ្យអាក្រក់នេះក្នុងកាលណាមេអ្នកដឹកនាំមិនមាននយុគធម៌6ផងកាលណាមេអ្នកដឹកនាំមិនមានទុសសពិតរាជធម៌10ផងកាលបើមេអ្នកដឹកនាំមិនមានគុណសម្បត្តិអបាសក5ផងកាលបើមេអ្នកដឹកនាំមិនមានអាជីវៈបរិសុទ្ធ5ផងកាលបើមេអ្នកដឹកនាំនេះគ្មានធននេះហើយឈ្មោះថាបកលនេះគឺកើតក្នុងម្ដងទៀតក្នុងនេះប្រសិនបើក្នុងធម្មចិត្តរដាប់រដប់លពេងលពើងក្នុងសពសារពាងកាយប្រសើរជាងឲ្យតែបកលនោះមានគុណធម៌រីឯរោគក្នុងនេះគឺមិនបានផ្ដល់នៅសេចក្តីទុកដល់អ្នកដទៃទេរីឯអ្នកដែលមិនមានធម៌នេះឈ្មោះថាជាអ្នកកើតក្នុងនេះមួយលានដងធ្វើបាបខ្លួនឯងហើយធ្វើបាបអ្នកដតីផងបើយើងនិយាយភាសាសាមញ្ញក្នុងធម៌និយាយថាជន់ពេលឬអសប្បរោះវាធ្វើឲ្យខូចប្រយោជន៍ពីរប្រយោជន៍ខ្លួនឯងផងប្រយោជន៍អ្នកដតីផងប្រយោជន៍ក្នុងបច្ចុប្បន្នផងប្រយោជន៍ក្នុងបរលោកផងបងប្អូនជនរួមជាតិខ្មែរទាំងឡាយនេះស្ដីអំពីបកលឬក៏ថាស្ដេចកំឡុងសម័យថ្ងៃមួយស្ដេចកំឡុងនេះក៏ចង់មានប្រាថ្នាចេញទៅក្រសាលនេះតែណាព្រៃដើម្បីធ្វើឲ្យខ្លួនទទួលនៅភាពសប្បាយរីករាយក្នុងហៅថាព្រៃទីឆ្ងាយក្រៅអំពីនគររបស់ខ្លួនឬក៏ថាក្រៅអំពីវាងរបស់ខ្លួនស្រាប់តែធ្វើដំណើរទៅហើយក៏ចេះតែសប្បាយក្អាកក្អាយស្រាប់តែដល់កន្លែងមួយទីស្នាក់ឬក៏អាស្រ័យរបស់អីសីហើយអីសីនោះបានចារឹក
នៅអសរបញ្ជាក់អំពីបកលអ្នកកើតខ្លងពាក្យនេះសំខាន់ណាស់ពាក្យថាខ្លងនេះបើបកលសាងអំពើអាក្រក់ហើយត្រូវតែដាច់ចិត្តលះបង់ឲ្យអស់ទោះបីតែចុះឬហក់ទៅក្នុងផ្ទះក្តៅពាក្យនេះសំខាន់ក្នុងន័យត្រូវតែដុតកំឡោចអំពើអាក្រក់ទាំងឡាយដែលធ្វើឲ្យខ្លួនសៅហ្មងខ្លួនឯងផងទៅដល់អ្នកដតីផងប៉ុន្តែដោយសារលោកអ្នកប្រាជ្ញលោកចងក្រងមិនបានចាប់យកចំណុចដូចខ្ញុំពោលទេព្រោះថាក្នុងសម័យនោះផ្ដាច់ការរបស់ស្ដេចគឺអ្នកណាហ៊ានហាមាត់មិនបានទេយើងបានសិក្សាច្បាស់សូម្បីតែមនីវងសូម្បីតែសារាមរិទ្ធខ្ញុំបានសិក្សាប្រវត្តិច្រើនជាពលិកណាស់ឯកសារនៅសពថ្ងៃកាលណាបើចាប់អ្នកតស៊ូណាបានម្នាក់រមែងកាត់កោដោតនឹងឈើដង្ហែក្បាលបកលអ្នកវិរិយជននោះមិនចង់ឲ្យអ្នកស្រុកធ្វើតាមដូច្នេះពាក្យថាកំឡុងនេះគឺអាក្រក់ដើម្បីនឹងកាត់ផ្ដាច់នៅកំឡុងនេះត្រូវតែបកលនឹងក្លាហានហ៊ានបូជាពលីកម្មដើម្បីលះបង់ឲ្យអស់នៅទង្វើអាក្រក់ដែលខ្ញុំបានលើកមកទាំងប៉ុន្មានប្រសិនបើស្ដេចមិនមានទុសសពតិយធោស្ដេចត្រូវតែមានទុសសពតិយធោលះបង់ខ្លួនបើស្ដេចមិនមានបានន័យថាធម៌5ប្រការរបស់ខ្លួនដាច់ខាតត្រូវតែលះបង់ឲ្យអស់នៅទង្វើដែលមិនមានចាប់យកព្រះធម៌5ប្រការហ្នឹងឲ្យបាននេះទើបលះបង់នៅរោគខ្លួនដូច្នេះបរានដែលលោកចងក្រងនៃលំបាកខ្ញុំបានលើកពីខាងដើមហើយថាលំបាកយល់តែប្រសិនបើលោកធ្វើឲ្យងាយលោកអ្នកចងក្រងនោះក៏នឹងត្រូវស្លាប់ដូច្នេះចរិតនៅក្នុងទីអាស្រ័យរបស់ឥសីលោកបានពោលថាអ្នកណាកើតរោគខ្លងត្រូវគ្នានឹងរឿងសម្ដេចកំឡុងដែលខ្ញុំពោលហើយហេតុអីបានដល់លោកលើករឿងស្ដេចព្រោះស្ដេចគឺជាអ្នកនាវាប្រៀបបានដូចជាកោឧសភៈដឹកនាំអ្នកទាំងឡាយដឹកនាំវងទាំងឡាយឆ្លងទន្លេឆ្លងស្ទឹងឆ្លងសមុទ្រមិនឲ្យគ្រោះកាចមកដល់ក្រុមរបស់ខ្លួនឡើយនៅពេលដែលឃើញចរិតហើយក្នុងទីនោះឃើញថាប្រសិនបើអ្នកណាកើតខ្លងគឺកន្លែងនោះមានផ្ទះពីរដាំពុះគ្រប់កាលទាំងអស់កាលបើអ្នកណាចង់ជារោគខ្លងមិនខុសអីអ្នកណាចង់ធ្វើទង្វើល្អលះបង់នៅអកុសលាធម្មេអកុសលកម្មបុត្រធម៌10ប្រការដែលជាទង្វើអាក្រក់ប្រៀបបានដូចជាមនុស្សកើតខ្លងត្រូវហក់ចូលផ្ទះហើយចារឹកលោកប្រាប់ថាហើយត្រូវយកថ្នាំ1ថ្នាំគឺអ្វីពោលគឺធម្មអស្ថៈព្រះធរដែលជាការពាររោគខ្លងបានបោះចូលនៅក្នុងផ្ទះដែលបកលហេនហក់ចូលទៅក្នុងនោះទៅក្នុងឱកាសនោះស្រាប់តែមានលោកនេនមួយអង្គដែលនៅចាំទីអារាមពេលនោះអីសីលោកមិនបានគង់នៅទីនោះទេគឺលោកទៅធ្វើពិធីសមង្ស្មាតចង្ក្រមឬក៏ធ្វើពិធីសមាធិដើម្បីស្វែងរកនៅធរយកមកប្រោះដល់ផងអ្នកទាំងឡាយអស់លោកសាទស័ពអរះទាំងឡាយពេលដែលលោកណេនបានឃើញអាការៈព្រះរាជាស្ដេចកំឡុងនោះទៅដល់ទីនោះហើយក៏បានទូលប្រាប់ទៅដល់ព្រះរាជានោះថាបបិទ្ធមហារាជបបិទ្ធលោកម្ចាស់លោកអ្នកកើតខ្លងបើអ្នកចង់ជាសះស្បើយនៅរោគខ្លងនេះលោកធ្វើតាមខ្ញុំប្រអងចុះចូលលោកហក់ចូលក្នុងផ្ទះដែលកំពុងឆេះនេះកំពុងពុះនេះខ្ញុំនឹងយកថ្នាំមួយនេះពីផ្ទះនេះដើម្បីបងចូលលោកម្ចាស់ក៏នឹងរស់ជីវិតឡើងមកវិញហើយរោគខ្លងក៏នឹងត្រូវជាសះស្បើយខ្មែរអ្នកសាងបាបកម្មមេស្ដេចអ្នកសាងបាបកម្មមេអ្នកដឹកនាំអ្នកសាងបាបកម្មស្ដេចក៏កើតខ្លងក្នុងសន្តានមេអ្នកដឹកនាំក៏កើតខ្លងក្នុងសន្តានលោកអ្នកបួសមួយចំនួនក៏កើតរោគខ្លងក្នុងសន្តានខ្ញុំបញ្យល់ហើយខាងដើមបើកាលណាគ្មានធោះឈ្មោះថាខ្លងបើស្ដេចគ្មានធោះឈ្មោះថាខ្លងបើមេអ្នកដឹកនាំគ្មានធោះឈ្មោះថាខ្លងព្រោះអាក្រក់អកុសលាធម្មានៅពេលដែលស្ដេចកំឡុងនោះដែលមានចិត្តអាក្រក់លក្ខណៈសាមញ្ញ
ปรียบบ้านโดยจะสลายซับทั้งไงเปรียบบ้านโดยจะเมย์ซับทั้งไงโกหกบอกบนช็อตเฟอร์บาปเถอะตกเถอะโตเถอะตรนกรรมยังเคยหายสังกูชีตสลายกลมลงนี้บ้านเจ้าฮัตเลค่าตมเละนี่ก็คลงสดอากระสดเขมรล้อตรังกะไรหน้าเตะสลับแต่ทาบอดโดยชนะเมนแต่โลกไม่จ้าห่อโจรมนเต้าเติบยังขยมบ้องชื่อโลกไปจ้าโลกแนเมียนสัลโลกจังสังครูสันดอกดอลพองแนตังไลอ่อยฉลองพอดอมปีสกดัยตกสดายจัดอักระสามานเมแนดักน้อมอักระสามานเนนโยบายจัดอักระสามานมันบานกันเปะสัจจะนี่คือสายคลงโดยสดายชับไงคือการคลงปลุกเมียนสัจจะเมแนดักน้อมชับไงการคลงปลุกเมียนสัจจะโนเปดายโลกเนนุห่อเต้าบานปรับฉบับแล้วสดายกำลังท้ากาลบักยมบ่องโลดโจลขนมเตะหายสมลบมาจ่ายยกทั้งน้ำปีมาคางนี่เต้าตำเละโจลขนมบ่องก่อนหนังกาดมอกจีซองวิ่งเจี๊ยโลกเนนวิ่งสดายกำลังจัดอักระสามานขมิ้นสัจจะโทขมิ้นสัจจังหะเวสาธุแต่รังเดาสานังเปียปิดมันเมียนรู้เจี๊ยบไอมันเมียนโลกเนนุก็โลกห่อโจลเต้าเป็นนู่กอนังกอระเลคลุนบาดเต้าได้กำลังจัดอักระกับโปลังถ่าเวกเมนอาณาได้ระเลหายอาจบอทนามนี่โจเต้าการมอกเจมันหุ่นบานนี่คือควาสัจจะหายก็จับเตียนู่บอโจเต้าโลกเน้นก้อนนังคลายตะเกียดดมทมอเป็นโลกไอ้ใสมาดอลวิ้งกับบานเคยอาการสับแบบยางหายเติบไอ้ใสนู่บานทั้งสัมบาจำปุสได้กำลังโน่ท่าบ่โดยชนะเนตนาการคลงสองการคลงก็ได้สลายการคลงก็ได้เมย์เนตดักน้อมการคลงน้องสันดานก็ได้สมอ้อยกำลังโน่กำจีอ้อยเนตโน่ตัวตูตุกตัวตูโตตัวตูรองกำอ้อมวยจีวัดบองโอนจนรุมเจ็ดขมายต่างหลายอัตนาสำคัญได้เยื่อเหมือนได้ลื้อเหมือนได้ดังขมายกรุบรูปกรุบอัตมาบัสอับโรคลงประสังกรุบรูปกรุบอังบัสอับโรคลงเมตตาเละกำลงนิจเจ้าไออภิสันดานเปียธากำลงคือจำนึกนามุยได้ดาประจักษ์ทอหายบอกก่อนนู้คือการคลงเตียงสังกัดด้อยกับการคลงเตียงสไลกัดด้อยกับการคลงเตียงเมนดักนอมกัดด้อยกับการคลงนี่นี่เตียงเรื่องอภิสไลกำลงได้โบราณนาจ้าลูกบานจองกรองตกรอบรอยชนะหมอกหายขยมก็ระลึกจับพลักนอมยกประโทนี้ปลูกเคยตั้งเวอร์ระบอสได้ขมิ้นโทคือการคลงตรงเวอร์ระบอเมเนดักนอมคือการคลงตรงเวอร์ระบอโลกเนสัมได้ทอมูจำนวนก็การคลงตรงเวอร์ระบอเนี่ยกอมตัวจมเจงบอกก่อนเนี่ยการคลงคลงการคลงบอกหนังคลงคลงตีมุ้ยตีปีตีใบคลงจานอักก็สารจานล่างจานล่างเติบโดยชนะสระขมายคือเมียนบีบัดปลุกโรคลงอักกับสารทอที่ขนงสันดานประจำตั้งปีเป็นนู่มาดอทั้งไงนี่อโลกซาตัสับรัดถึงไล่ปลอสันบ้าจังกาเปียโรคลงนี่กำอ้อยเมียนตีมวยโกนขมายกรุบกรุบกรุบอัตมาตรกกัดไอ้ได้อัมปีตั้งเบอร์อักกะตัวใบสไลก็ยังเห็นโพท่าอักกะซ่องเฟอร์ตั้งเบอร์อักกะยังเราเห็นท่าซ่องเฟอร์ตั้งเบอร์อักกะเมเดดักน้อมเธอตั้งเวอร์อักระยืนเตาเฮนในเยธาตั้งเวอร์เธออักระปรอสันบายเยิ้มมันเฮนโปลมันเฮนท่าโรคคลงนี่คือนอกประจำขนมสันนั้นยืนแต่งออกเคลโปลคือสัตว์ฝาโลกเซนทีแอนด์บีเอ็ง even now you can't even get it out trouble or problem please hurry up hurry up please leprosyJust like the fire is on your head. Cure right now. Treatment right now. Do not wait. If you wait, you will have more problem. การอธิบายสไลบัมพลือประโทสไลอัมปีประยีสไลกำลงแต่ช่อมบานสักซาปีโยลงนามอกไฮตังปีไปนูกมาระเพประหดประดอลเปลนี้ประจนจรันดอยโยตตามกาเปไปเรียเมนกำนัดขยมประกาศนาขยมสมกราบนมัสการทลายบ่งกลมเลี้ยจำเรียบเรียบอบอ้นตรำใต้ปนสันบัดสมออกกล